អូខេសួស្តីបងប្អូនស្វាគមន៍មកកាន់មករៀនភាសាអូរ៉េនៅក្លឹបសយ៉នស្គូលរបស់យើងអឺថ្ងៃនេះយើងរៀនមេរៀនសន្តិបន្តមេរៀនទី50ដែលនិយាយអំពីយ៉ងហ្វាភេវេសូស៊ីហើយមុននឹងចូលមេរៀនរបស់យើងក៏សូមនិយាយរឿងកូវីដបន្តិចមិនការរោទេវាកាន់តែខ្លាំងដែរយើងសម្រាប់បងប្អូនទាំងនៅខ្មែរនៅកូរ៉េកុំភ្លេចពាក់ម៉ាស់លាងសម្អាតអនាម័យដៃហើយពេលចេញទៅពាក់ម៉ាស់កុំយកដៃមកកាន់ម៉ាស់ឬក៏កាន់មុខមាត់វាអាចឆ្លងណាហើយព្យាយាមបើសិនជាអាចកុំចេញទៅក្រៅទាំងអស់គ្នាសម្បីតែខ្ញុំក៏នៅតែផ្ទះដែរពេលនេះអូខេអញ្ចឹងចង់និយាយប៉ុណ្ណឹងហើយឥឡូវយើងចូលមើលមេរៀនរបស់យើងវិញមេរៀនថ្ងៃនេះដោយសារតើវាជាអត្ថបទកាសែតបើយើងនិយាយស្រាប់ទៅថាអត្ថបទសាយព័ត៌មានណាអញ្ចឹងហើយវារៀងមានការពិបាកបន្តិចតែខ្ញុំនឹងព្យាយាមនិយាយបែបងាយងាយឲ្យអ្នកនរនេះអាចយល់ហើយអត្ថបទនេះវាសម្រាប់យើងអ្នកប្រើប្រាស់ប្រចាំថ្ងៃអត់តែប្រើទេប៉ុន្តែសម្រាប់អ្នកដែលប្រឡងប្រឡងសារពីក្នុង program ហ្នឹងវាមានចាញ់ក្នុងហ្នឹងពាក្យវាច្រើនចាហើយសម្រាប់ដែលយើងនិយាយខ្ញុំនិយាយប្រចាំថ្ងៃវាអត់សូវមានជួបទេវាសន្តិវិពាកបច្ចេកទេសចាអូខេអញ្ចឹងយើងមកមើលប្រែពាក្យនេះគឺយ៉ងហ្វាយ៉ាងណាភាពយន្តមែននេះតទៅយ៉ងហ្វាប្រែវគឺអ្នកសម្ដែងភាពយន្តរបស់យើងនិយាយថាតួភាពយន្តណាតួរឿងភាពយន្តមកពេលសូស៊ីកយ៉ាងដូចហ្នឹងគឺព័ត៌មានឬក៏ដំណឹងតែបើយើងនិយាយពេលនេះគឺព័ត៌មានព័ត៌មាននៃតារាសម្ដែងភាពយន្តអញ្ចឹងថ្ងៃនេះអ្នកសន្ទនាគឺអេនខហ្នឹងជាអ្នកនិយាយព័ត៌មានអ្នកដែលនៅតាមទូទាត់ដូចយើងមើលនៅកូរ៉េឬក៏នៅខ្មែរឃើញអ្នកដែលគេឈរនិយាយថាថ្ងៃនេះព័ត៌មានពីអីពីអីហើយបានគេថាអញ្ចឹងណែនាំដោយអ្នកកាសែតឈ្មោះនេះហើយបានគេបង្វែរទៅអ្នកកាសែតខលមកនិយាយហ្នឹងអញ្ចឹងអេនខហ្នឹងគឺអ្នកនិយាយព័ត៌មានហើយគីចានេះគឺអ្នកសារព័ត៌មានមែនទេអញ្ចឹងការសន្ទនាថ្ងៃនេះគឺវាងអ្នកនិយាយវិញនិយាយស្ដាប់ថាពិធីករព័ត៌មានហើយនឹងអ្នកសែនអញ្ចឹងពិធីករនិយាយនៅក្នុងស្ទូឌីយោវិញមែនទេនិយាយក្នុងស្ទូឌីយោហើយបាទគីចានេះគាត់និយាយរាយការណ៍លម្អិតនៅទីកន្លែងឬក៏នៅតំបន់ដែលមានបញ្ហាហ្នឹងដូចចំនួនដីធ្លីអញ្ចឹងគឺគីចាអ្នកទៅហើយអេងហ្គើគាត់តែអ្នកនៅក្នុងស្ទូឌីយោនិយាយណែនាំតិចតួចហើយតោះមកពលមានលម្អិតគឺគីចាអ្នកនិយាយមែនទេបងប្អូនអូខេហើយថ្ងៃនេះដែរមានអត្ថបទសំឡេងសំឡេងស្រាប់ដែរអញ្ចឹងយើងស្ដាប់សំឡេងគេនិយាយហើយយើងមកបបហើយបងប្អូនហើយព្យាយាមស្ដាប់បានច្រើនបងប្អូនដោយសារការស្ដាប់វាជួយឲ្យ listening skill របស់យើងយើងអភិវឌ្ឍទៅមុខស្រួលយើងមកដល់កូរ៉េជួបកូរ៉េយើងនិយាយសំនៀងបានមកអូខេតោះអញ្ចឹងយើងស្ដាប់បងប្អូនដើម소식입니다영화배우전도연씨가영화미량으로프랑스의칸영화제에서여우주연상을받았습니다이소식을현지에있는김기수기자가전해드립니다오늘28일프랑스칸에서열린시상식에서전도연이여우주연상수상자로뽑혔습니다지난1987년강수연이베니스영화제에서여우주연상을탄이후20년만입니다전도연은이창동감독의미량에서아들을잃어버린후힘들어하는여인의모습을완벽하게연기했습니다
배우의 연기력을 중요시하는 영국인 심사위원장 스티븐 프리머스도 전도연의 연기에 높은 점수를 주었습니다. 지난 24일 공식 시사회가 열린 뒤 영화평론가와 프랑스 언론들은 전도연의 연기에 박수를 보내며 여우주연상 수상을 예상했습니다. 이상 MBS의 김기수 기자였습니다. អ្នកប្រាពន្ធមានញ័យអត់ចូលអត់ចូលទឹកចិត្តអ្នកស្ដាប់សោះដូចយើងស្ដាប់នៅកូរ៉េយើងស្ដាប់ពលមានម្ដងម្ដងគឺគាត់និយាយដូចរ៉េបហ្នឹងនិយាយទៅរយហ្មងយើងសិនយើងអត់ព្យាយាមស្ដាប់ច្រើនដងទេណាវិញហ្មងអូខេតោះអញ្ចឹងយើងមើលពាក្យបន្តិចពាក្យថ្ងៃនេះយើងប្លែកច្រើនមែនសម្រាប់បងប្អូនយើងខ្លះមែនប្លែកច្រើនទេប្លែកទាំងអស់ហ្មងហ្នឹងដូចជាពាក្យយោជួយនសាំងយោជួយនសាំងវាពាក្យនឹងនៅវាផ្ទុយនឹងពាក្យក្រុងវ៉ានីក្រុងដូនីគូណាំអ៊ូជួយនសាំងនេះយោជួយនសាំងហ្នឹងគឺជាពានរង្វាន់សម្តែងល្អបំផុតនៃតួស្រីមកដូចយើងនិយាយស្អាតថាពានរង្វាន់លេខ1សម្រាប់ការសម្តែងនៃតួឯកស្រីណាហើយដល់ពេលណាំអ៊ូជឿនសាំងគឺពានរង្វាន់នៃតារាប្រុសសម្ដែងល្អបំផុតអញ្ចឹងអ្នកដែលសម្ដែងរឿងមួយល្អបំផុតអញ្ចឹងទៅនៅក្នុងកម្មវិធីយ៉ងហ្វាចេមហោស្រពភាពយន្តហ្នឹងគឺគេចែកគេផ្ដល់រង្វាន់ជូនលើកទឹកចិត្តណាសាំងគេផ្ដល់សាំងជូនសម្រាប់តួឯកដែលល្អសម្ដែងល្អហើយបើច្រៀងវិញគឺអ្នកចម្រៀងហ្នឹងផ្សេងនេះយ៉ងហ្វាបានអ្នកជំនួសគេឲ្យសាំងនេះដែរវាន់ហ្នឹងដែរអូខេបន្តមើលហុនជីយុនជីនៅទីកន្លែងនៅតំបន់ហ្នឹងនៅកន្លែងកើតហេតុបើយើងនិយាយពីបូរីរីកាពីគ្រោះថ្នាក់ចរាចរណ៍ហ្នឹងគឺនៅកន្លែងកើតហេតុហ្នឹងហើយបើពីកម្មវិធីអីមួយអញ្ចឹងហុនជីហ្នឹងគឺនៅក្នុងកន្លែងកម្មវិធីហ្នឹងហ្មងណាហុនជីនៅក្នុងកន្លែងផ្ទាល់ហ្នឹងហើយស៊ីសាំងស៊ីកយើងនឹងថាពាក្យថាស៊ីកនេះគឺកម្មវិធីហើយវិស័យសាំងស៊ីកហ្នឹងគឺប្រគល់រង្វាន់ដូចជាពាក្យខ្យល់ហ៊ុនស៊ីកមែនទេខ្យល់ហ៊ុនស៊ីកអូតែនេះវាខ្យល់ហ៊ុនខ្យល់ហ៊ុនស៊ីកមែនទេអញ្ចឹងខ្យល់ហ៊ុននឹងរៀបការទៅថែមខ្យល់ហ៊ុនស៊ីកមកគឺកម្មវិធីរៀបការឬកម្មវិធីអភិបាលណាអាឡូវកូវីដហ្នឹងវាវាយលុកអភិបាលអ្នកខ្លះនៅកូរ៉េណាគឺ concern សម្បត្តិជនហោះ concern រោងការច្រើនណាស់មែនទេអ្នកដែលយើងនៅកូរ៉េណាអ្នកនៅខ្មែរក៏ concern ច្រើនដែរអូខេតោះយើងបន្តទៀតស៊ូសាំងចាហ្នឹងអ្នកឈ្នះឬក៏អ្នកដែលគេផ្ដល់ងួនជូនហ្នឹងណាស៊ូសាំងចាអ្នកចានេះក៏ពាក្យមួយដែលយើងអាចចំណាំបានដែរពាក្យហ្នឹងគឺគេប្រើសម្រាប់មនុស្សអញ្ចឹងណាស៊ឹងនីចាអញ្ចឹងអភិចានគឺស្ដៅលើបុគ្គលនោះសុសង្ចាអ្នកឈ្នះអ្នកទួងវាន់ហើយយ៉ងហ្វាចេះយ៉ងហ្វាចេះនោះគឺយើងនិយាយថាមហោស្រពភាពយន្តទៅព័ន្ធផ្លិចមិនវាយហ្វាយ៉ងហ្វាចេះមហោស្រពភាពយន្តនោះមានន័យថានៅមួយឆ្នាំឬក់ពីរឆ្នាំអញ្ចឹងគឺគេធ្វើកម្មវិធីមហោស្រពភាពយន្តនៅប្រទេសណាមួយអញ្ចឹងអញ្ចឹងគឺវាចៃរង្វាន់ហ្នឹងបើនៅកូរ៉េនៅពូសានយ៉ងហ្វាចេហ្នឹងមាននៅពូសានប៉ុន្តែនៅសូលីអត់មានទេបន្តមកទៀតគឺយ៉ោអ៊ីន
យ៉ូអ៊ីនហ្នឹងគឺយើងអាចប្រែថាស្ត្រីឬតួស្ត្រីយ៉ូអ៊ីនយ៉ូអ៊ីនហើយទៀតវ៉ាន់ភ្យុកខាតាវ៉ាន់ភ្យុកខាតាណាធ្វើល្អអត់ទោសបាទណាដូចសន្តិយាគេសាធ្វើល្អអត់ទោសធ្វើល្អអត់ខចោះយើងនិយាយសុខសាន្តហើយវ៉ាន់ភ្យុកគេហ្មងបើសិនជាស្អាតអីអូស្អាតអត់ខចោះហ្មងស្អាតដូចតុកតាចឹងផ្សេងហិញអូខេបន្តមកទៀតគឺស៊ីមសាវិវ័នចឹងនៅប្រធានចៃក្រមឬប្រធានអូស៊ីមសាបើប្រែសួរស្ដាប់បើយើងប្រែខ្លីថាចៃក្រមឬអ្នកស៊ើបអង្កេតហ្នឹងស៊ីមសាអ្នកគ្រប់ពិនិត្យដល់វិវ័នចឹងគឺប្រធានហើយយេសង្ហតាគឺស្មានធ្វើការប៉ាន់ស្មានប្រមាណយេសង្ហឬស្មានថាស្អែកប្រែភ្លៀងហ្នឹងហ្នឹងអូប្រែប្រឡងជាប់ហ្នឹងយេសង្ហជូឈឺហ្នឹងខាងរោអញ្ចឹងវាវាស្មានប៉ាន់ស្មានអូខេអញ្ចឹងយើងនិយាយពីផេករបស់យើង channel របស់យើងសម្រាប់បងប្អូនដែលមើលនៅក្នុង channel YouTube តំបងកុំភ្លេចចុច subscribe ឬចុចសញ្ញារូបដងផងដើម្បីទទួលបាននៅមេរៀនថ្មីថ្មីដែលខ្ញុំធ្វើដាក់ជូនបន្តបន្តហើយបើសិនជាគិតថាល្អកុំភ្លេចចុច like និង share ឲ្យបងប្អូនយើងទៅទៅរៀនផងហើយបើមានសំណួរអាចសួរបានខ្ញុំធ្វើការឆ្លើយតបតាមអ្វីដែលអាចធ្វើបានណាណាអូខេតោះអញ្ចឹងយើងមកមើលអត្ថបទរបស់យើងវិញអត្ថបទនេះហើយយើងពិបាកដែរអញ្ចឹងសង្ឃឹមថាអ្នកនេះអាចមើលមួយមួយហើយយើងស្វែងយល់ទាំងអស់គ្នាដំបង anchor មានអ្នកនិយាយព័ត៌មានមើលជាសាស្ត្រពិធីកចាពិធីកគាត់និយាយថាធម្មសូសិកនេះដែរថានេះគឺជាព័ត៌មានបន្ទាប់ណាព័ត៌មានបន្ទាប់គឺបាទណានេះគឺព័ត៌មានបន្ទាប់យ៉ាងថាភៅឆនដូយ៉នជីកាឆនដូយ៉នហ្នឹងគឺតារាមែនតារាភាពយន្តហ្នឹងយ៉ាងថាមីលយ៉ាងគឺរ៉ូប្រាំងស៊ូអែខាន់តែនេះខាន់ទេមែនសំទុផងមែនមែនឃីនទីខាន់ខាន់យ៉ាងថាជេសោយ៉ូអ៊ូជូយ៉នសាងឺផារ៉ាស៊ឹមនីដា이소식을현지에있는김기수기자가전해드립니다전해드립니다어미탕보면문답니그다라섬나이피브존추모천도연능នៅក្នុងរឿងយ៉ាងផាមីលយ៉ាងយ៉ាងមីលយ៉ាងឈ្មោះរឿងគេយ៉ាងផាមីលយ៉ាងក្នុងរឿងភាពយន្តឈ្មោះមីលយ៉ាងហ្នឹងហើយយូរ៉ូគឺតាមរយៈហ្វ្រង់ស៊ូខាន់យ៉ាងហាចេអញ្ចឹងខាន់យ៉ាងហាកម្មវិធីមហោស្រពភាពយន្តឈ្មោះខាន់នៅប្រទេសបារាំងមែនហ្វ្រង់ស៊ូនៅប្រទេសបារាំងហ្វ្រង់ស៊ូអេសោយូជួយសង្ឃផារ៉ាស៊ឹងនីដាណាផារ៉ាស៊ឹងនីដាមានថាបានតទួតោះអញ្ចឹងបើយើងប្រែសរសាប់គឺព័ត៌មានក្រោយនេះគឺជាយ៉ងហាភឿឆុនដូយ៉នគឺជាតារាសម្ដែងភាពយន្តឈ្មោះឆុនដូយ៉នតាមរយៈរឿងភាពយន្តឈ្មោះមីលយ៉ាងហ្នឹងបានទទួលពានរង្វាន់សម្ដែងល្អបំផុតនៃតួស្រីនៅក្នុងកម្មវិធីមហោស្រពឈ្មោះខាន់នៅប្រទេសបារាំងនៅប្រទេសបារាំងយើងមិនថាបើយើងនិយាយសាស្ត្រហ្នឹងថាតារាសម្ដែងឈ្មោះឆុនដូយ៉នហ្នឹងតាមរយៈរឿងមីលយ៉ាងបានទទួលនៅពានរង្វាន់តួឯកស្រីសម្ដែងល្អបំផុតនៅក្នុងកម្មវិធីភាពយន្តឈ្មោះខាន់នៅប
ប្រទេសបាបារាំងខាន់មើលតាមពិតខាន់នេះគេឈ្មោះនៅប្រទេសបារាំងមែនឈ្មោះតំបន់គេដូចនៅកូរ៉េយើងពូសានយ៉ងហ្វាចេពូសានគុកឆេយ៉ងហ្វាចេតែនឹងឈ្មោះយើងមិនលម្អិតក្បាលនេះអូខេបន្តទៀតអ៊ីស៊ូស៊ីគលជនជាណិនគីមគីស៊ូគីចាជនហេត្រីមណាពាក្យថាជនហេត្រីមីតានេះបើសិនជាព័ត៌មានខាងផ្ដាល់ជូនបើសិនជាអ៊ីវ៉ាន់គឺបុគ្គលជូនណែនេះជនហេហ្នឹងផ្ញើឲ្យបុគ្គលឲ្យជនហេត្រីមណាពាក្យហ្នឹងយើងប្រើជាប់គ្នាណាបុគ្គលឲ្យជនហេជូសេបើសិនជាយើងនិយាយគួសមគឺយើងនិយាយជនហេត្រីមណាប៉ុន្តែបើសិនយើងនិយាយធម្មតាគ្នាឯងជាជនហេជូសេសូមបុគ្គលឲ្យជនហេជូតាបុគ្គលឲ្យដូចគ្នាខ្ញុំថាព័ត៌មាននេះធ្វើការរាយការណ៍ជូនដោយអ្នកកាសែតឈ្មោះគីមជីស៊ូដែលនៅនឹងកន្លែងណាព័ត៌មាននេះរាយការណ៍ដោយបើយើងនិយាយព័ត៌មានគេនិយាយចាស់និយាយថាព័ត៌មានរាយការណ៍ដោយលោកគីមជីស៊ូជាអ្នកកាសែតដែលនៅនឹងទីកន្លែងផ្ទាល់អញ្ចឹងបានលោកគីមគីស៊ូដែលជាគីចាជាអ្នកកាសែតហ្នឹងបានគាត់រ៉េបមកខ្សែរបស់គាត់ថាអូនអូនលអ៊ីស៊ីផាលីលហ្វ្រង់ស៊ូខានេសោយ៉ូលីនស៊ីសាំងស៊ីកេសោឈុនដូយ៉ានីអ៊ូយ៉ោអ៊ូជូយ៉ុនសាំងស៊ូសាំងចារោពុភ្យតស៊ុននីតាពុភីតាបើយើងនិយាយស៊ូស្ដាប់វាជាទម្រង់វាជាទម្រង់ភីដងសាជាទម្រង់ភីដងសាវាត្រូវបានគេជ្រើសរើសបើយើងប្រែស្ដាប់ត្រូវបានគេជ្រើសរើសពាក្យហ្នឹងភូបណាបើពាក្យវាពុភីតាពុភីតាពុភ្យតស៊ុននីតាញ៉ាំត្រូវបានគេជ្រើសរើសជាអ្នកឈ្នះពានតួសម្ដែងស្រីគឺឈ្មោះថូយ៉ានីបន្តមកទៀតខានយ៉ូលីនស្រង់សេចក្ដីកម្មវិធីប្រគល់រង្វាន់ខ្ញុំបកប្រែវិញហើយផារីខានេះហ៎អូខេតោះខ្ញុំប្រែមកពីនេះមុនមានថ្ងៃនេះនៅថ្ងៃទី28នៅទីក្រុងខាន់ប្រទេសបារាំងនៅឯកម្មវិធីបានបើកកម្មវិធីប្រគល់រង្វាន់ទៅដល់ពីណាគេទៅដល់តារាសម្ដែងឈ្មោះឈុនដូយ៉ុនតមកដែលត្រូវគេជ្រើសរើសជាអ្នកឈ្នះពានរង្វាន់តួឯកស្រីហ្នឹងតួឯកស្រីសម្ដែងល្អបំផុតហ្នឹងតែបើយើងប្រែថាតួឯកស្រីល្អបំផុតវាវែងពេកអញ្ចឹងថាតួឯកស្រីទៅហើយអ្នកនាងនេះស្ដាប់យល់ហើយហ្នឹងណាអូខេតោះយ៉ាងម្ដងទៀតមានថាថ្ងៃនេះនៅថ្ងៃទី28ថ្ងៃនេះនៅប្រទេសបារាំងទីក្រុងខានមានការបើកកម្មវិធីប្រគល់រង្វាន់ជូនដល់តារាសម្ដែងឈុនដូយ៉ុនដែលត្រូវបានគេជ្រើសរើសជាអ្នកឈ្នះពានរង្វាន់ស្រីអូខេតមកទៀតគឺឆ្នាំ1987ខាងស៊ូយ៉ូនីផេនីសយ៉ងហ្វាជេសោយ៉ូអ៊ូជឿនសាងើថាននីហ៊ូ20ញ៉នម៉ាន់អ៊ីបនីដាអូទីជីផេនីសផេនីសយ៉ងហ្វាជេនេះក៏ឈ្មោះដែរវេននីសនៃប្រទេសអ៊ីតាលីអញ្ចឹងអាទីក្រុងវេននីសនេះនៅប្រទេសអ៊ីតាលីហើយបើយើងនៅពូសានដូចខ្ញុំនិយាយមុនអញ្ចឹងអាយ៉ូហ្វាជេមហោស្រពភាពយន្តហ្នឹងគេធ្វើនៅប្រទេសមួយគឺដាក់ឈ្មោះទីក្រុងនៅមុខហ្នឹងដូចនេះខាន់យ៉ូហ្វាជេវេននីសយ៉ូហ្វាជេពូសានគុកជេយ៉ូហ្វាជេ
ទៅមកឋានីហ៊ូមកក្រោយពេលទទួលបានហ្នឹង20ឆ្នាំអ៊ីស៊ីញ៉ុនម៉ាន់នេះណាគឺ20ឆ្នាំតោះយ៉ាងញឹងប្រែមានណាកាលមុនឆ្នាំកាលមុនហ្នឹងពីមុនក៏បានឆ្នាំកន្លងហួសឆ្នាំមែនទេពីមុនឆ្នាំ1987តារាសម្ដែងឈ្មោះកាំងស៊ូយុនបានទទួលនេះបានទទួលពានរង្វាន់តួស្រីហ្នឹងនៅទីក្រុងវ៉េននីសនៅប្រទេសអ៊ីតាលីហ្នឹងហើយក្រោយមកពេលនេះគឺ20ឆ្នាំគុណអញ្ចឹងអ៊ីស៊ីមញ៉ុនមិនអ៊ីនីតាអញ្ចឹងប្រយោគនេះចង់និយាយថាគិតមកត្រឹមថ្ងៃនេះគឺមានរយៈពេល20ឆ្នាំក្រោយពេលដែលគីមស៊ូយុននេះបានទទួលពានរង្វាន់តួឯកស្រីនៅឆ្នាំ1987លើកដូចមុនយ៉ាងមានថាតារាភាពយន្តកូរ៉េទទួលបានយ៉ូអ៊ូជឿនសាំងនេះនៅក្នុងឆ្នាំ1987បន្តមកអត់ដែលទទួលបានទៀតទេ20ឆ្នាំក្រោយមកបាននៅថ្ងៃទី28នេះទទួលបានមួយទៀតអញ្ចឹងគេប្រើក្នុងអ៊ីស៊ីមញ៉ុនម៉ាន់អ៊ីនីតាណារយៈពេល20ឆ្នាំណាអ៊ីញ៉ុនម៉ាណែម៉ាណៃអូដែលយើងធ្លាប់និយាយជួបគ្នាមួយឆ្នាំត្រឹមមកណាមួយឆ្នាំហើយបានជួបគ្នាអ៊ីញ៉ុនម៉ាណែអូខេបន្តមកទៀតឆនដូយ៉ានីអ៊ីឆាងដុងខាំតូកែមីលីយ៉ាងអេសោអាធ្រិលអ៊ីលយ៉ូផរីមហ៊ូហ៊ីមធូរ៉ូហានុនយ៉ូអ៊ីណែមោស៊ូវលវ៉ាន់ប៊ីយ៉ូហាកែយ៉នគីហេតស៊ឹមនីតាយ៉នគីហេតស៊ឹមនីតាយ៉នគីមែនសំដែងមែនទេយ៉ាងជាស្មីតាហើយសំដែងហើយខំដុកខំដុកអ្នកនិពន្ធហ្នឹងខំដុកមានតារាសំដែងឈ្មោះឆុនដូយ៉ុនហ្នឹងនៅឯអេសោះនៅឯរឿងមីលយ៉ាងដែលជារឿងនិពន្ធដោយអ្នកនិពន្ធឈ្មោះអ៊ីឆាងដុងណាអ្នកនិពន្ធឈ្មោះអ៊ីឆាងដុងដែលគាត់សំដែងនេះដែលគាត់សម្ដែងយ៉ាងល្អឥតខ្ចោះជាតួស្រីដែលមានការពិបាកក្រោយពេលបាត់បង់កូនគុណប្រខាត់ហើយប្រហែលនៅក្នុងរឿងមីយ៉ាងហ្នឹងក៏បានដែរនៅបើយើងប្រែពីក្រោយមកអស់មកក៏បានដែរមានថាគាត់បានសម្ដែងយ៉ាងល្អឥតខ្ចោះជារូបភាពឬក៏ជាតួស្រីដែលរងការលំបាកក្រោយពេលបាត់បង់កូនប្រុសនៅក្នុងរឿងមីលយ៉ាងដែលជាការនិពន្ធដោយអ្នកនិពន្ធឈ្មោះអ៊ីឆាងដុងហ្នឹងអ៊ីឆាងដុងហ្នឹងបើយើងបកប្រែពីក្រោយមកទាំងអស់ហ្នឹងក៏យល់ដែរមែនទេអ្នកទីណាយល់បានហើយមានថាឆុនដូយ៉ុនហ្នឹងគាត់បានសម្ដែងយ៉ាងល្អខ្ចោះនៅជាតួស្រីដែលមានការលំបាកខ្លាំងក្រោយពេលគាត់បាត់បង់កូនប្រុសនៅក្នុងរឿងមីលយ៉ាងនៅក្នុងរឿងហ្នឹងគាត់សម្ដែងក្នុងរឿងមីលយ៉ាងហ្នឹងគាត់បានបាត់បង់ខ្លួនប្រុសហើយហើយគាត់សម្ដែងរៀបថាបាត់ខ្លួនប្រុសទៅរៀងសែតរៀងពិបាកទុកសោកអីយ៉ាងវាល្អអត់ខ្ចោះអញ្ចឹងទៅក៏ជាប់ទៅមែនទេហើយភេវេយ៉ុនគីយ៉ូគឺជុងយូស៊ីហានុនយ៉ងគុកអ៊ីនស៊ីមសាវ៉ុនចាំងស្ទីវិនព្រីម៉ូសឡូចំដូយ៉ានេះ연기에높은점수를주었습니다점수យ៉ាងណាយ៉ាងណាចឹងយ៉ាងតាមមុនមែនទេ점수នឹងបន្ទុកមែនទេ
ហើយជយតសុនីតាគឺឲ្យឲ្យឲ្យបានឲ្យបន្ទុកយ៉ាងយ៉ាងខ្ពស់ទៅលើការសំដែងបន្តមកទៀតស៊ីមសាវិវ័នចាំងទៅយើងបកប្រែដែរគឺថាប្រធានអូដូចបាត់ពាក្យមួយមែននេះវេវ័នចាំងជុងសាវីវីវ័នចាំងបាត់ពាក្យវីមួយត្រូវត្រូវហើយស្ទីវិនព្រីមសដូនោះឈ្មោះអូខេមែនទេឈ្មោះជនជាតិអង់គ្លេសយ៉ងគុកអ៊ីនជនជាតិអង់គ្លេសជុងយូស៊ីនុនជុងយូស៊ីនុនមានសំខាន់អូខេតោះអញ្ចឹងយើងទៅលេងណាមុនហើយថាយន្តគិរិយកកិច្ចពាក្យនេះមួយយន្តគិរិយកគឺសមត្ថភាពនៃការសម្ដែងយន្តគិរិយកនេះការគិតថាសំខាន់ជាងគេគឺសមត្ថភាពសម្ដែងរបស់តារាភាពយន្តឬយើងប្រែតែនេះមុនក៏បានដែរក្រុមប្រឹក្សាក្រុមប្រធានចៅក្រមនៃជនជាតិអង់គ្លេសហ្នឹងគិតថាសមត្ថភាពសម្ដែងនៃតារាហ្នឹងគឺសំខាន់ហើយលោក Steven Primusdo នេះក៏នេះប្រែតែនេះមកក៏បានឲ្យបន្ទុកយ៉ាងខ្ពស់ទៅលើការសម្ដែងរបស់ឈុនដូយ៉ុនមែនទេមានប្រធានក្រុមប្រឹក្សាចៅក្រមជនជាតិអង់គ្លេសហ្នឹងគិតថាសមត្ថភាពសម្ដែងនៃតារាភាពយន្តហ្នឹងគឺសំខាន់ហើយលោក Steven Primusdo ក៏បានឲ្យបន្ទុកយ៉ាងខ្ពស់ទៅលើការសម្ដែងនៃការសម្ដែងនៃឈុនដូយ៉ុនឬក៏ការសម្ដែងរបស់ឈុនដូយ៉ុនអូខេឈីណាន24លខុងស៊ីស៊ីសាហ្វេអ្នកឈីណាន24លខុងស៊ីស៊ីសាហ្វេក៏យ៉ូលីនធីយូលិនធីម៉ាត់ណោះចង្កមញ្ញយូលិនធីយមតែយូលិនធីយូលិនធែនីកូយូលិនធីមេកៅទេមិនថាឈិនានអ៊ីស៊ីសៃលគងស៊ីស៊ីសាហ្វេកាយូលិនធីភョង화평론기에가에프랑스어론들은천도연의연기에박수를보내며여우주연상수상을예상했습니다ស៊ីសាហ្វេមានកម្មវិធីស៊ីសាហ្វេហ្នឹងមកយើងនិយាយភាសាអង់គ្លេសហៅ preview ណាបើយើងថាមើលសាកជាមុនទីទុកជាមុនមើលជាមុនហ្នឹងហើយយូលីនធ្វីក្រោយពីការបើកយូលីនធ្វីក្រោយពីការបើកយ៉ងវ៉ាភ្យងលុនអ្នកការនិយាយអំពីភាពយន្តបើយើងនិយាយសួរស្ដាប់ទៅកម្មវិធីភ្យងវ៉ាលុននេះគេយកប្រធានបទអីមួយហើយគេយកមនុស្សមកក្រុមមកនិយាយពិភាក្សាគ្នានឹងតាមទូទស្សន៍និយាយលំអិតពីវាថាអ្នកនេះសម្ដែងចេះអ្នកនេះសម្ដែងចេះ idol យើងសម្ដែងវាមិនខ្ញុំសម្ដែងវាមិនហើយគេធ្វើប្រងកាណាទៅធ្វើវាតម្លៃណាដល់ពេល all lonely អញ្ចឹងអ្នកដែលវាតម្លៃអ្នកដែលចេញមតិហ្នឹងផាក់ស៊ូនេះគឺតែដៃមែនទេផាក់ស៊ូពូនេតាអោយអូសងយេសងហិស្មីតាយេសងក៏យើងបានបកប្រែរួចដែរតោះអញ្ចឹងមានថាម៉េចមានថាពីកាលពីថ្ងៃ24មុនគ្រុងសិចវាផ្លូវកាលឬក៏សាធារណៈក៏បានដែរនៅការធ្វើការមើលជំនុននៅសាធារណៈក្រោយមកនៅប
យើងសុំទោសអ្នកនេះយើងប្រែមួយម្ដងទៀតអឺកន្លែងហ្នឹងសោះទេអូខេកន្លែងហ្នឹងយីប្រែលេងមកបានមិនថាឆ្នាំ24ឃុំសិចស៊ីសាវែកាយូលីន3មិនក្រោយពេលក្រោយពេលការបើនៅការ preview ការមើលទុកជាមុនជាផ្លូវការនៅថ្ងៃទី24មុនហ្នឹងអឺអ្នកដែលផ្ដល់មតិអ្នកដែលបញ្ចេញមតិវិតម្លៃនៅប្រទេសបារាំងហើយនឹងអ្នកដែលវិតម្លៃអំពីភាពយន្តហ្នឹងបានទះដៃបានទះដៃអបអរទៅនឹងការសម្ដែងរបស់ឆុនដូយុនហើយហើយនឹងញោញោតែហើយនឹងហើយនឹងធ្វើការប៉ាន់ស្មានទុកជាមុនថានឹងឈ្នះនៅពៀនតារាសម្ដែងស្រីល្អបំផុតណាណាយេសាំងហេស៊ីមីតាអ្នកបត់នៅពេលដែលគេប្រងការហើយគេគាត់ថាគេទះដៃអបអរថាគាត់នឹងទទួលបាននៅពៀនជាតារាស្រីសម្ដែងជាតារាស្រីសម្ដែងល្អបំល្អបំផុតអញ្ចឹងមិនត្រូវអូខេបន្តមកគីចាគាត់និយាយថាអ៊ីសាំង EBS គីមគីស៊ូគីចាយ៉ាស៊ីមីតាអឺនៅមានតែមកអ៊ីសាំងអ៊ីសាំងនេះយើងអាចប្រែអំពីទី1បើសិនយើងនិយាយមួយមនុស្សឬក៏និយាយវាតឯងចម្លែកណាអ៊ីសាំងអ៊ីសាំងហ៎អូអ៊ីសាំងហាន់សារ៉ាមីណែមកហោមនុស្សអូជាមនុស្សចម្លែកអញ្ចឹងណាមានថាអ៊ីសាំងអាចថាហើយវាដូចប្លែកប៉ុន្តែបើសិនយើងនិយាយតែព័ត៌មានអញ្ចឹងថាអត់ត្រឹមអត់មានអីបន្ថែមទេអញ្ចឹងអ៊ីសាំងអ៊ីសាំងហ្នឹងអត់មានបន្ថែមទេបន្តែបើសិនជាប្រមុំមនុស្សអាហ្នឹងយ៉ាងថាវាថាគេចម្លែកខ្លួនអញ្ចឹងយើងអាចប្រែថានិយាយទូទៅថាចម្លែកហើយបើនិយាយពោះព័ត៌មានឬក៏រាយការណ៍ថាអង្គអត់មានអីនិយាយបន្ថែមទេហ្នឹងអញ្ចឹងរាយការណ៍ត្រឹមហ្នឹងក៏បានដែររាយការណ៍ត្រឹមហ្នឹងពីទ្រទស្សន៍ NBS អ្នកកាសែតឈ្មោះគីមគីគីស៊ូគីមគីស៊ូគីចាយ៉ាស៊ីនីតាខ្ញុំថាអ៊ីសាំង NBS គីមគីស៊ូគីចាយ៉ាស៊ីនីតាតាមអញ្ចឹងរីកាត្រឹមនឹងពីទ្រទស្សន៍ NBS ខ្ញុំបាទគីមគីស៊ូមែនទេយើងស្ដាប់អ្នករីកាយើងនិយាយខ្មែរណា No អូខេអញ្ចឹងយើងមានរៀនបបផែចាប់ត្រឹមនឹងចុះហើយយើងមកមើលពាក្យចុងក្រោយចាប់មានរៀនមកយើងពាក្យទីមួយគឺយោជឿនសាំងណាពៀនមួយវ៉ាន់សម្ដែងល្អបំផុតនៃតួស្រីហើយណាំអ៊ូជឿនសាំងគឺជាពានរង្វាន់នៃតារាប្រុសដែលសម្ដែងល្អបំផុតហ៊ុនជីនៅទីកន្លែងផ្ទាល់ហើយស៊ីសាំងស៊ីគឺកម្មវិធីប្រកួតរង្វាន់ហើយចលហ៊ុនស៊ីគឺកម្មវិធីអាពីពីស៊ូសាំងចាអ្នកឈ្នះរង្វាន់និងអ្នកទួនរង្វាន់ហើយយ៉ងវ៉ាចេមកស្រុកភិបជនយ៉អ៊ីនគឺស្រីទៅទួស្រីហើយវ៉ាន់ភ្យុកហៅថាល្អតោះល្អខ្ចោះហើយស៊ីមសាវហើយវ៉ាន់ចាំងប្រធានចៅក្រមយ៉េសាំងអាដាមានធ្វើការប៉ាន់ស្មានមែនយ៉េសាំងអាតាអូខេអញ្ចឹងមេរីទី50របស់យើងគឺសន្មតចប់ត្រឹមហ្នឹងហើយសម្រាប់បងប្អូនដែលទើបនៅមើល Channel YouTube យើងដំបូងឬក៏មើលក្នុង Page កុំភ្លេចចុច Like Page ហើយចុច Share ហើយបងប្អូនក្នុង YouTube កុំភ្លេចចុច Subscribe ព្រោះចុចស្ញារូបកណ្ដឹងផងដើម្បីទទួលបាននៅមេរីថ្មីថ្មីទាំងអស់គ្នាហើយមួយទៀតបើសិនតឡោជួយ share ឬក៏ជួយ comment ប្រាប់ផងទាំងនេះ
ឲ្យខ្ញុំបានដឹងផងថាវីដេអូយើងធ្វើយ៉ាងម៉េចដែរខ្ញុំដល់ពេលយើងមើលឲ្យស្ងាត់ឈឹងអញ្ចឹងមិនដឹងថាយ៉ាងម៉េចដែរអូខេអញ្ចឹងយើងជុំនៅវីដេអូក្រោយខ្ញុំតាបងប្អូនអ្នកនេះអាចមើលយល់អរគុណ